ថ្ងៃនេះសូមចេញមកអួតបានតិចអត់មានអួតបានតិចទេអួតរៀងច្រើនតិចចង់ប្រាប់តែជាងដំក៏តម្លើងម៉ូតូដែរជាងដំក៏ទទួលតម្លើងម៉ូតូដែរមានន័យថាទទួលតម្លើងម៉ូតូពីចាស់ទៅម៉ូតូថ្មីឲ្យមេនៅពេញប៉ិនអួតពេកយ៉ាងទេជាងដំនៅស្រុកស្រែក៏ធ្វើដែររាល់ថ្ងៃខ្ញុំដូចជាឆ្ងល់រឿងមួយរឿងបងប្អូនយើងយកផ្លាស់ដាក់ឈ្មោះជាលេខការ៉េផែឬសាមអីចឹងទៅហើយខ្ញុំក៏អង្គុយរនឹកថាគួរតែដាក់ផែប្រមាណគួរតែដាក់សាមប្រមាណគួរតែដាក់ការ៉េប្រមាណដល់លេខ1ដល់លេខ9គេយកដាក់អស់អាលីងហ្នឹងផែក៏យកដាក់អស់សាមក៏យកដាក់អស់ការ៉េក៏យកដាក់អស់ទីចុងក្រោយមានតែដាក់ជាងដំផ្សាយចាទាញយើងអដែរឡើងទៅបើខ្ញុំរហូតដាក់លេខរហូតដាក់អត់បានធ្វើម៉េចចុះអញ្ចឹងបងប្អូនដែលចង់តម្លើងម៉ូតូអាចយកមកបានតែខ្ញុំនៅនិយាយដែរកុំប្រញាប់ព្រោះជាងដំមិនមែនធ្វើតែមុខណាធ្វើច្រើនមុខអញ្ចឹងទេតចាំឲ្យទុកយូរតិចទៅហើយជាងដំក៏មិនទាន់មានសម្រាប់បាញ់សាច់អីគេដែរគេហៅថាធ្វើលក្ខណៈបុរាណតែបើតម្លៃក៏ទាបជាងគេតិចដែរអញ្ចឹងបងប្អូនដែលចង់ដឹងតម្លៃថាម៉ូតូបងប្អូននឹងសូនប្រមាណហើយធ្វើអស់ប្រមាណបងប្អូនធ្វើជាក្រោមអស់ប្រមាណបងប្អូនដូរអាចឈុតធំបានដូរអាចឈុតតូចបានបងប្អូនតាក់ទងតាម Telegram មកចាំខ្ញុំដាក់លេខ Telegram ខាងលើអញ្ចឹងបងប្អូនប្រកាសជាចង់ដឹងតម្លៃខ្លះៗហើយមែនទេខ្ញុំនឹងប្រាប់ពីតម្លៃខ្លះៗសម្រាប់ម៉ូតូខ្ញុំនិយាយឡើងមកស្អាតបងប្អូនវាអាច300 300ជាង400ជាង500ជាងទៅ600ក៏មានដែរសួរតែហេតុអីតម្លៃវាខុសគ្នាច្រើនម្ល៉េះនិយាយទៅបងប្អូននៅលើគ្រឿងបន្លាស់របស់ម៉ូតូបងប្អូននេះតើគ្រឿងបន្លាស់របស់ម៉ូតូបងប្អូននឹងនៅប្រើបានអត់នៅស្អាតអត់មានន័យថាយើងជួសជុលបានអត់ហើយបើយើងជួសជុលអស់តិចទេពេលខ្លះជួសជុលបានយើងត្រូវដូរថ្មីហាដូរថ្មីអស់លុយកុំមកដែកញ៉ៃដើរសួរគេគេធ្វើអស់200ម៉ូតូខ្លួនឯងធ្វើអស់400ម៉ូតូគេនៅគ្រឿងទាំងអស់ហ្នឹងគេខុសជួសជុលដែរម៉ូតូយើងស្អីខូចស្អីខូចបាក់ខ្ញុំក៏ដូរក៏ដូចបាក់ក៏ដូរចតុលក៏ដែរក៏ដូរទល់ជាហៀងក៏ដូរទៅជើងក្រោមខូចទាំងអស់ហើយចឹងមិនអស់ច្រើនចឹងបើថាម៉ូតូវាមិនដូចគ្នាទេដូចជាម៉ូតូនេះចឹង015តែបើនិយាយបងប្អូនគ្រឿងក្រោមដូរទាំងអស់ព្រោះតែខ្ទេចទីអស់លីងហើយតែអត់កើតទេខ្ញុំអញឆ្នាំក៏អត់កើតដែរចឹងទេមានដូរថ្មីហើយដូរថ្មីមិនអស់ច្រើនហើយថាអស់ច្រើនតាំងល្អូហ៎តោគេធ្វើអស់តិចតោឯងធ្វើអស់ច្រើនខ្ញុំនិយាយមែនបងប្អូនបងប្អូនដើរសួរដើរឆេបងប្អូនអើយមកមុំទៅសូវឆេពេកឆេចុះឆេឡើងធ្វើចំបោះអន់បោះអត់ល្អឡើយហើយបងប្អូនកុំរកអាណាថោកក៏រកអាណាធូបងប្អូនទៅរកកន្លែងណាដែលល្អកុំសូវគិតរឿងឡៃពេកថ្លៃទីចុះឲ្យស្អាតជួនកាលគេយកថោកយកថោកយកអីហ្នឹងយកមកជីកើតភើមកើតកុនទៀតអញ្ចឹងម៉ូតូនេះក៏ធ្វើឈុតធំតែម្ដងក៏ដូរអាចឈុតធំបាញ់ថ្នាំជើងក្រោមដូរខ្ចៅឈុតធំចៅខ្យងគាត់ចង់ដូរថ្មីដាក់បោះស៊ីនគាត់ខ្ជិលក្រុមមេដោយសារក្រុមមេវាមានបញ្ហាឆាប់ស្លក់អីចឹងទៅអញ្ចឹងហើយក៏ដល់ខ្ញុំដូរចេញមកឈុតធំតែម្ដងមិនដែរបងប្អូនទឹកដៃប៉ុណ្ណឹងអែមអត់អញ្ចឹងម៉ូតូនេះចិត្តរួចរាល់ហើយនៅបិទតែមចូលទេនឹងដាក់ក្បាំងចូលនិយាយទៅចិត្តហើយហ្មងហើយតែចិត្តហើយចេះជាងដំចិត្តបានលុយទៀតហើយតែជាងដំបានលុយល្ងាចហ្នឹងជាងដំបានលុយដាក់អាចាក់ចាក់ទៀតបងប្អូនអរគុណសូមជម្រាបលា។